បាទជំរាបសួរបងប្អូនអ្នកដែលរងចាំមើលឃ្លីបខ្លីៗជាប្រយោជន៍អក្សរសាស្ត្រខ្ញុំគិតថាវាស្រាលពេកហើយសម្រាប់លោកគ្រូអ្នកគ្រូដែលចេះក៏ប៉ុន្តែខ្ញុំជឿថាក្មេងៗក្មួយៗដែលតែរៀនជួនកាលគ្នាច្រឡំចឹងដែរហើយសង្ឃឹមថាឃ្លីបទាំងអស់នេះជាប្រយោជន៍មួយសម្រាប់យើងជ្រោងអភិរក្សអក្សរសាស្ត្រជាតិរបស់យើងថ្ងៃនេះគឺខ្ញុំបាទសូមបកស្រាយតាមសំណួរអំពីប្អូនម្នាក់ដែលសួរមកខ្ញុំតាម inbox Facebook របស់ខ្ញុំហ្នឹងសួរពាក្យបិទបិទណាមានសរសេរបន្តផងសរសេរបន្តផងតើបិទហ្នឹងមួយណាត្រូវមួយណាសរសេរមិនធ្វើមិនប្រើពេលណាឥឡូវនេះខ្ញុំបានសរសេរបិទបន្តមុនបិទបន្តបដាក់ស្អេបន្តហ្នឹងបិទហ្នឹងប្រែថាធ្វើឲ្យចិត្តដូចថាកន្លែងណាមួយវាលិចអីចឹងយើងយកកាវទៅបិទហ្នឹងគឺបិទបន្តហើយយើងយកกระดาษទៅបិទតាណាមួយតាណាមួយភ្ជាប់អញ្ចាំងភ្ជាប់ក្តារខៀនហ្នឹងក៏បិទបន្តដែរឯបិទសរសេរបន្តដូចយើងយកកំបិតអាហ្នឹងយើងស្រួលចំណាំឯងព្រោះកម្មបិទសរសេរបន្តមានន័យថាយកអាអាហ្នឹងអាកម្មហ្នឹងអាកម្មអាស្រួចហ្នឹងយកទៅបិទអីមួយបិទឈើសម្រួចឈើបិទបន្ទោះទ្រូបន្ទោះលបបិទអឺស្អីសិតវាឲ្យនៅតូចឲ្យវាតាមរាងដែលយើងចង់បានហ្នឹងអាហ្នឹងបិទជាកិរិយាសព្ទកិរិយាសព្ទទាំងពីរហ្នឹងពាក្យហ្នឹងហ្នឹងគាត់ថាបិទហ្នឹងគឺបើបិទបន្តមានន័យថាបិទឲ្យវាចេញស្អីមួយបិទឲ្យចេញមិនបិទឲ្យចិត្តទេណាបិទបន្តហ្នឹងវានៅមានតវានៅមានចេញអីមួយបិទយកអាស័យមកបិទបិទចេញជាបន្ទោសទ្រូបិទបិទចេញជាឈើចាក់ថ្មិញអាហ្នឹងបិទបន្តអញ្ចឹងកុំច្រឡំគ្នាដូចបិទស្រាអីបើសរសេរបិទស្រាបើសរសេរបិទបន្តមានន័យថាស្រាហ្នឹងគេលែឲ្យលក់ហើយគេបិទឬក៏ដាក់ចូលក្នុងកតិនចុកឆ្នុកឲ្យចិត្តគ្របឲ្យចិត្តហ្នឹងបិទស្រាតែបើបិទឲ្យវាចេញស្រាមកគឺបិទបន្តមានន័យថាបំណិតណាយើងបិទវាមានន័យថាយើងរងាស់វាឲ្យចេញចំហាយឲ្យចេញចំហាយចេញជាស្រាមកចេញអាល់កុហុលអាល់កុលហ្នឹងមកមានន័យថាយើងបិទដែរគឺបិទបន្តអញ្ចឹងបានបងប្អូនខ្លះគេចេះនិយាយថាអូយស្រាឥឡូវគេបិទដែរនិយាយលេងណាហើយមានអ្នកសួរអញបិទមែនបិទមែនតាបិទមិនឃើញគេលក់អាចុះបើមិនបិទមិនបានផឹកស្រាហ្នឹងតាមក៏ពិតមួយបិទបន្តបិទបន្តបាទអញ្ចឹងក្រែងមានភ័ន្តច្រឡំដោយចំណុចណាមួយសូមមេត្តាជួយស្រាវជ្រាវហើយនឹងសិក្សាបន្ថែមទៀតផងព្រោះខ្ញុំបានគ្រាន់តែជាអ្នកឆ្កឹះទេអត់មានជាអ្នកចេះអ្នកប្រាជ្ញអីទេគ្រាន់តែឆ្កឹះឲ្យឲ្យដឹងថាកន្លែងហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចហើយយើង brainstorm ទៅវិភាសានេះទៅទៅកន្លែងណាល្អយកទៅហើយតាមពិតទៅមិនមែនទូនីតិរបស់យើងខ្ញុំប្រហែលទេប៉ុន្តែគ្រាន់ថាប្រព័ន្ធផ្សព្វផ្សាយគឺយើងគួរមានអញ្ចឹងហេតុនេះហើយបានជា CTN ឲ្យចំបាតយើងខ្ញុំក្រុមផលិតការកម្មវិធីហ្នឹងក្រុមការងារហ្នឹងធ្វើកម្មវិធីនេះឡើងខ្លីៗដើម្បីជូនបងប្អូនទស្សនាចាត់ទុកថាឃើញមុខសុគាកុំឲ្យនឹកក៏បានចាត់ទុកថាយើងចាប់អារម្មណ៍ពីរឿងអក្សរសាស្ត្រក៏បានដោយពេលវេលាខ្លីនីតិរបស់យើងខ្ញុំខ្លីៗសូមជម្រាបលាតែត្រឹមប៉ុណ្ណេះសូមអរគុណសូមជូនពរសុខភាពល្អជួបគ្នានៅពេលក្រោយទៀត។